ដើម្បីឲ្យអាជីវកម្មយើងនឹងមានប្រាក់ចំណេញច្រើននឹងតើយើងគួរធ្វើដូចម្ដេចដំបូងបំផុតយើងត្រូវដឹងថាអាជីវកម្មរីកចម្រើនមានន័យថាម៉េចអាជីវកម្មរីកចម្រើនមានន័យថាប្រាក់ចំណេញយើងកើនឡើងជាលំដាប់ពីមួយខែទៅមួយខែ return on investment ពីមួយឆ្នាំទៅមួយឆ្នាំកើនមានន័យថាតើតែយើងពង្រឹងចំណូលបានពង្រឹងចំណាយបានទើបចំណេញយើងពង្រឹងបានធ្វើម៉េចដើម្បីពង្រឹងចំណូលឲ្យបានខ្ពស់ចំណាយជាទូទៅចំណាយវាមានភាពការគ្រប់គ្រងគាត់តែ 20% ទេចំណូលគឺ 80% បើយើងគ្រប់គ្រងចំណូលបានចំណាយវាជារឿងទូចទេដែលយើងអាចស្រួលនឹងគ្រប់គ្រងអញ្ចឹងប្រាក់ចំណេញវាផ្អែកទៅលើចំណូលភាគច្រើនអញ្ចឹងដើម្បីឲ្យប្រាក់ចំណេញកើនឡើងខ្ពស់បានគឺយើងគ្រប់គ្រងចំណូលឲ្យបានខ្ពស់ធ្វើម៉េចគ្រប់គ្រងចំណូលឲ្យយើងបានខ្ពស់បានអាជីវកម្មឲ្យមានប្រាក់ចំណេញខ្ពស់ដាច់ខាតយើងត្រូវតែពង្រីកសាខាពង្រីកផលិតផលនិងពង្រីកសេវាកម្មក្នុងពេលដំណាលគ្នាតាមដំណាក់កាលនៃដើមទុនអាជីវកម្មដែលមានបើមានច្រើនកាលណាមានដើមទុនច្រើនកាលណាពង្រីកផលិតផលឬពង្រីកផលិតសេវាកម្មឬក៏សាខាបានច្រើនកាលណាប្រាក់ចំណេញច្រើនកាលហ្នឹងអញ្ចឹងមានរឿងពីរដែលត្រូវឲ្យក្រុមហ៊ុនរីកចម្រើនគឺទី1ពង្រីកអាជីវកម្មពង្រីកអាជីវកម្មដូចខ្ញុំនិយាយ3ហ្នឹងពង្រីកផលិតផលសាខានិងសេវាកម្មឯចំណុចមួយទៀតធំមួយទៀតគឺពង្រឹងសមត្ថភាពបុគ្គលិកនៅពេលនោះយើងមានដល់20 30សាខាឬ50សាខាបុគ្គលិកយើងមាន10នាក់ដល់ឡើង50សាខាហើយវាឡើងចង់500នាក់អីហើយអញ្ចឹងយើងត្រូវតែពង្រឹងសមត្ថភាពយើងគ្រប់ផ្នែកទាំងអស់ហើយដូចខ្ញុំបាននិយាយអញ្ចឹងបើយើងមានដល់50សាខាហើយយើងការគ្រប់គ្រងរបស់យើង management យើងត្រូវពង្រឹងហើយគ្រប់គ្រងគាត់ឲ្យជាប់គឺបែងចែកជា2ថ្នាក់ head office និងថ្នាក់សាខានឹងថ្នាក់ head office គឺគ្រប់គ្រងសាខាទាំងមូលផ្ដល់បច្ចេកទេសឲ្យសាខាទាំងមូលធ្វើម៉េចឲ្យវា unique មានន័យថាបើ marketing 50សាខាចេញមកតែមួយ finance របៀបគិតលុយតែមួយoperation បើថារបៀបធ្វើទឹកសដែករបៀបធ្វើកាទៀវមិនចេញមកឲ្យតែមួយបាទការដឹកជញ្ជូនយើងការ service យើងគេចេញមកតែមួយទាំងអស់អាហ្នឹង head office ឯសាខាគឺគាត់គ្រប់គ្រងបុគ្គលិកទាំងអស់ឲ្យវាស្តង់ដារស្របទៅតាម head office បានណែនាំបាទអញ្ចឹងបើយើងពង្រឹងលទ្ធផលរបស់បុគ្គលិកបានមានន័យថាពង្រឹងសមត្ថភាពបុគ្គលិកបានហើយយើងពង្រីកសាខាបានច្រើនផលិតផលបានច្រើនសេវាកម្មបានច្រើននោះហើយប្រាក់ចំណេញយើងដាច់ខាតត្រូវតែកើនឡើងជាបន្តបន្ទាប់បាទនេះជាគន្លឹះដែលធ្វើឲ្យអាជីវកម្មទទួលបានប្រាក់ចំណេញច្រើនបាទអរគុណច្រើនដែលបានចូលរួមស្ដាប់នៅបទសម្ភាសន៍នេះបាទអរគុណ